ខ្ញុំនឹងរៀបមួយរាប់តាមទម្លាប់ពីបុរាណចែកជូនបងប្អូនស្ដាប់កំសាន្តនេះមិនមែនរូបភាពគយគុណចង់យកបណ្ដាំតាក្រំងុយអើយហៅអ៊ូវែកយូរនាបច្ចុប្បន្នសម្រាប់ជាសតិស្មារតីនៃមហាជនអស់លោកអស់អ្នកគ្រប់តំបន់ដែលស្នេហាវប្បធម៌បុរាណខ្ញុំប្រាជ្ញជួនចូលខ្លួនមករៀបរាប់បន្តបន្តជូនញោមញាតិអើយអ្នកប្រះពីរំភាសាអ៊ូខ្ញុំបង្គំនឹកគុណប្រពុតពធប្រសង់ជាមុនគុណគប់មហាធ្ងន់មេត្តាបិតាអពជាជាធំកាលចាប់ដៃខ្ញុំឲ្យកោកេសាអនុសវណ្ណប្រកម្មវិជ្ជាគន្ទួអក្សរាទាំង33ខែចែកតើយឆ្នាំចអេចាត់ថ្វាស័កតក៏គិតកាថ្មីលើកច្បាប់ប្រដៅកូនចៅប្រុសស្រីតូចក្តីធំក្តីចូលចាំគ្រប់គ្នាក្បត់មនុស្សឥឡូវយកខុសយត្រូវយកឈួតធ្វើជាអំពើអាក្រក់លាក់លក់លេលាប្រហើនពៀនពីអាងមាសអាងប្រាក់អាងប្រកាយអាងប្រាច់អាងកងអាងកាច់អាងកាប់អាងចាក់អាងជើងអាងដៃអាងវាយពត់ឆៈអាងគុកជ្រវាក់ម៉ាស៊ីនកាត់កអាងសុតអើទៅខុសគុណនៃចាំចុះអាងនោះមិនល្អអ្នកគិតឲ្យល្អឥតបាត់ស្រុកលោកក្រប្រមាណតំណតជាទំនុកសាសនាវែងឆ្ងាយលែងបានសបាយមានតែកើតទុកកើតទន់លោកកៃលឺតែទំនុកដំណែលឧបកចូលចាំគ្រប់គ្នាយ៉ាអ្នកជឿឲ្យពាក្យចាស់អេអេអើជួចាំឲ្យណាស់កុំធ្វើបំពីអ្នកហ៊ានស្បែកដាច់អ្នកខ្លាចស្បែកជាមនុស្សចោលបោកបៀកុំយកខ្លួនបៀតណែនឃើញរឹកកាយគេល្អទោះមានទោះក្ររាប់គេជាញាតបរប់អ្នកក្រៅផៅអ្នកឯទៀតរាប់ឬមួយយៀតសុចរិតត្រឹមត្រូវអើយត្រូវរៀនបត់តាយរៀនបាតកំកងហួសខ្នាតកំភ្លេចហួសផ្លូវអើយអើយកំភ្លើនភ្លេចម៉ែកំប្រែចោលអើឃើញចាស់សក់ស្កូវកំសើមើលងាយអើយបន្ទន់អាចកុមារខ្លាចមេខ្លាចបាស្ដាប់តាស្ដាប់យាយបំរើមហាក្សត្រប្រយ័ត្នស្ដេចជាយពាក្យពិតទំនាយរលាយគេឈ្មោះពាក្យស្ដេចនឹងពាក្យកៃគ្រូមានប្រៃមានជូរមិនសូវពីរោះជួនទាយឲ្យទៀបជួនទាយឲ្យខ្ពស់ទាយឲ្យស័កយុះទាយខុសកុំខឹងណាសាច់សាលោហិតណែអើយកុំផ្ដួលផ្ដេកផ្ដិតផ្ដួចទោះកើតប្តឹងអពុកផ្ដែផ្ដាំចូលចាំចេះថ្លឹងសាច់ថ្លើមសួតឆ្អឹងនិងស្បែកខាងក្រៅ
សាច់សួតក្នុងខ្លួនទុកស្មើបងប្អូនប្រពន្ធនិងកូនចៅសរសៃនិងស្បែកចែកជាញាតិផៅស្រីអ្នកទីកៅកូនកំភពភ័ណ្ឌបស្រីកំដរឃើញរូបគ្នាល្អកំលោលូកលន់កំលោលូកលេងក្រែងម្ដាយគេតន់កំភពកំភ័ណ្ឌអាប់អន់អាត្មាលោកកាយមានយុះមានស័កពងខ្ពស់កប់នឹងរិទ្ធិការអេធ្វើថងធ្វើថៃមន្ត្រីមានត្រាព្រះលួងអុកញ៉ាសាលាកុងសីអោយចេះច្បាប់អើបរាំងកំភ្លេចសេចាំងកតញ្ញូខន្តីកុំឆ្មើងហួសមាសភ្លេចញាតប្រុសស្រីជំនុំកាត់ក្តីយកឧបេក្ខាហើយក៏កុំកាន់សេះអាលោកុំកាន់លោកផូតូសោមហាកុំជក់អភៀមកុំឃ្លានផឹកស្រាកុំស្អប់ខាងណាសេចាយកត្រង់លួងលោមអើពិសោតកុំឆោបិញឆោតបិញឈឺឲ្យបង់ឲ្យបែកឲ្យបាក់ទៀកសាក់ទៀកសង់គូនណៃចិត្តចង់តម្រង់ស្មារតីកំភ្លើនឃើញប្រាក់កំភ្លើនភ្លេចស័កធ្លាក់ទៅឲ្យជ័យកាន់ធោះទស្សពិតរឹតឡើងរាសីកាន់ពីលោកកៃដល់បលោកនីអើអ្នកក្តីជាភ្លើងកំការកាន់ជើងអ្នកម្ខាងមើលងាយចៅក្រមជាទឹករំលឹករំលាយកុំជេរកុំវាយបង្ខំនាំខំចៅខូចលួចប្លន់រីចៅស្ម័គ្រស្មន់តណ្ហាស្រីប្រុកស្អប់ខាងនេះបញ្ចេះខាងនោះកុំលោមបញ្ចុះបញ្ឈឺចិត្តក្តីហើយកុំដុតឲ្យក្តៅបើឃើញគ្នាខ្លៅបញ្ញាគ្នាខ្លីកុំឃ្លានប្រាក់ប្រុសបញ្ចុះខាងស្រីបកាន់ច្បាប់ថ្មីកុំចោលច្បាប់ចាស់កុំទៀលអ្នកស្រែតកូលយើងខ្មែរកុំប្រែកលាស់កលេចឃើញគុណតន់ខ្លួនសំពះកុំធ្វើអ្នកណាស់កុំថ្មាស់អ្នកក្រកុំភ្លើនភ្លេចគុណគូលេចនៅប៉ុនគ្រូសោតអសោកុំចាប់ដៃទាញកំណប់ងក់កកុំជជែកតដូចមិត្តសម្លាញ់រះរត់ចូលជ្រោកកំថាគ្នាថោកកំអើអែងអញពាកពុំពីរោះគេកើតមួខ្នាញ់គេដៀលផ្ចាល់ចាញ់អន្តរាយគេឈ្មោះហើយកុំឆ្មើតអាបំសដីឲ្យទុនពលពាកពីរោះអេលួនដាក់នឹងស្កាននឹងឡើងស័កយុះកុំឆ្លៀតនាំឆ្លោះញុះញង់នៅធំហើយកុំស្អប់អ្នកតូចបើឃើញគ្នាខូចគួចគិតប្រមុំទោះគ្នាតិចតួចកុំផ្ដួចជាធំផ្សែងពូតជាដុំកុំផ្លុំជាភ្លើងគួនចេះសះដោយខ្លួនកំចោលខ្មែរយើងកុំធ្វើក្រអឺតកំពើតកំពើមកំពាក់ស្បែកជើងឡើងកត់លោកសង់ដោះមួកដោះឆាត់អូនកាយប្រតិបត្តិលោកអត់អោមអងអេងអេតាមឃ្លានកុំហ៊ានតាមចង់កាន់ច្បាប់ស្រុកប្រងកុំបងសាសនាហើយក៏កុំចង់ទៅកាន់ពេកដូចកំឡើកអើដំណេកហួសមេហួសបាអេងតែងខ្លួនឲ្យល្មមមើលពូជពងសាសង្ខេបនេះទេតារឿងក៏ប៉ុនស័កណាបាននៅ
chế rìa và nhà vây chìa cu việc chạy chạy không chịt rệt bún bật ngon xâm đặng không rốt miệng prắc hồi còn toàn trái riêng bà răng xe con công pra hai con thòm ru cai ta kết đê kết rốt chết rốt ngay bà chọn sọt mai sạch nó miễn trọt sọt mai bì môn rộp xì rệt phun miên cỏ tam phọp sao mày ấy lấy trâu khom ở nhọp đất chờ tràn chốt khó chừng khó tay tăng tí chăm cho chăm chìa tùm nó tùm nình lan thay trong con ơi tăng phân khom áo chạy xin chứng giúp thầy bọc lấy cầm áo y cơ sắc bà con trong xa luôn rộp riêng ai muôn ai mong ai xuất công chết đã từ lưng lưng ắt bọt bà chết và cọt phra rọt tam hâu công thnóm ơ cầm lăng cặp đầy chốt trắng công thà lưng nghe khá đau riêng nào vây ôi chân công ai khá chăng công bê tè khá trò cao lưng xâm tạp bà lưng ngôn ôi chết rọt riêng đâm rè chết chia đâm rắp anh trí chuyên sát đâm cũng chấm kê prap riêng sát đây riêng sát đắp riêng mơ ôi sát đài mọc chia môn nốt tuốt sầy tuốt prọc mà đài chết anh bà cỏ ôi mến vì nhiên kết cránh kết cục cần lành cũng tê tê cỏ con này cũng phẳng là cầm lui cầm khẩu cầm côi có châu cho bọc phạt dục phạt cho vặt chọc co căn nhiệt lõa sức cho rất trầm trần con nái thuở rìa rộp xì có cây thôn ni thuở y xa dìm dọc sân tam nôm na ba tam ta em lực lư chết lâu công sát bần lá kê đa dục mấy tháng ngày một trường một đầy đăng chia tổ na chia chọc chuẩn sâu sài chi phá đa xá con mà đai à ná xa đa mình lùi cầm dốc quân chơ tổ đạc vì lơ thôn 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 tôi chùm phục chân kê cái tha anh khôi kê tiếc đòi phùi tổ đối người ta lực lư ôi thông bằng hát ôi mong quát nay tiếp ta mà bạn na ơi sang spiến đừng miên pha la ơi xa tụ ca à dũng dương vân còn ai có rơi ni ấy bà tam cũng kỳ bà phút xâm đánh cùng trong bàn thông vô mông chú hiếu cho anh cùng lực đầy anh lộp đạc sai kia ông phơ ai ạc cọc môi chùm riêng sọc tràn thạc ni rì dương bạch cho con lục cây cọc đầy dây chế mình tay sọc tê pru đầy mùi hát vốn cùng chú ý chọn tòa khôi khát rô bó ọc trọc xâm bạc trong cung phải giao trâu chê phải giặt kia âu mà mặt còn khứt mùi máu mây
ំអាចចាក់នៃប្រចង់លើកភ្លឺឲ្យត្រង់កំលើកឲ្យកោងអ្នកកុំប្រហែសក្រែងមានប្រហោងលើកមើលទំនងទំនៀបទឹកហូរអញ្ជំនួតទឹកស្ទឹងទឹកព្រែកទឹកបឹងទឹកវាលទឹកអូរអ្នកលើលិចស្រូវត្រូវបើកបង្ហូរអ្នកក្រោមកុំធ្ងោបង្ហូរហួសទៅរាក់រីកថ្ងៃយប់ម៉ែអើយឆាប់លើកឆាប់ទប់កុំឲ្យបាក់ជ្រៅក៏ដឹកចេញខ្យល់រំតល់ទឹកនៅបើចង់បានស្រូវស្រេចនៅត្រឹមខែអញកុំយកក្របថ្នោតទៅដាំទៅដោតពីលើភ្លឺស្រែចិត្តគិតប្រមាណចង់បានផ្កាផ្លែដាំដុះបង្ហើយបង្ហិនខ្លួនឯងដល់ថ្នោតឡាក់គល់អង្កាត់នាំខ្វល់ធៀងលូតឡើងវែងអេយរស់ជានឹមក្របីជាប់ស្នែងទន្ទើសទៅតែងជួយឆ្វេងមិនត្រូវអត់ដល់ស្នោតើយវាទុំមានធៀងវាធុំវាជ្រុះក្នុងស្រូវនៅឆ្ងាយផ្ទះឃ្លាតណាស់ពីផ្លូវទំរំដល់ទៅរលួយស្រូវអស់កូនណាយអើកំឆោតដូចចង់បានស្នោតដាំដោយគៀមកោះទីទួលចំការឯណាចំឡោះដាំជារបស់ជាជួររបស់អញរបៀបចំការខែតំរសាយូយូស្រះម្ដងស្រះឲ្យត្រូវជួមើលគួសំផងកំបាក់មួយឆ្លងទៅស្រះខាងក្រៅដូចឆេះវាមិនគប់ប្រសើររបងចេះដើរអ្នកមកខាងគេក្រៅកាត់ដីកាត់ដាំអស់ធោអស់អាវខឹងអស់ញាតិថៅពីព្រោះចំការមួយទៀតអញរបងចិត្តផ្លូវអ្នកផងទៅមកណាណាធ្វើឲ្យទូលាយគំរាយបន្លាកាត់ឆ្កឹះទាត់ឆ្កាឲ្យឆ្ងាយផ្លូវកុំធ្វើចង្អៀតពេលយប់អត្រៀតខ្លះមកខ្លះទៅជាគ្នាមិនរួចបាត់បោកាត់ស្រូវជាម្ដាយតាមផ្លូវលោតដល់ផ្ទះកូនអើយអ្នកចាំអ្នកកុំចងកម្មមានពីច្រើនណាស់ជាតិក្រោយខ្វាក់ខ្វិនក្រខ្វេះក្រខ្វាសូវចោលដីខ្លះមិនខាតប្រមាណកុំខ្លាចតែក្រធ្វើរឹកមិនល្អច្រើនកើតល្អខានណែអេលោកឯកអោកវាលវត្តអត់ញៀបសំដានអត់គេរាប់អានមានតែជាស្អប់កាន់រឹកកាយឲ្យខ្ពស់ឲ្យស្ពើមពាកឆ្លោះទៅបានហៅគាត់យកឆោតដាក់ខ្លួនច្រើនមានគេរាប់បើខ្លួនឥតទ្រពកុំធ្លាប់ហ៊ានខ្ចីគប់ការសារពើជាអេកញ្ជើកំតាំងតៅល្អីរទេះរណោះសេះគោក៏បីបបាំងជាខ្ចីខ្ចីប្រាក់ទេទិញយកមករកស៊ីខែមួយខែពីរសងគេទៅវិញនោះរបស់បានយើងជាជើងជួនចេញប្រាក់គេនោះមិញពិតជាទ្រពឯងហើយបខ្ចីគេប្រើតែមួយដំណើវាមិនយូរអង្វែងជួនជាបាក់បែកជាចែកកោះទេញសងគេមិនលែងចាស់ខ្លះជាថ្មី